កូនចៅក្រាបសុំទោសនឹងសេចក្តីថាកូនចៅជប់ចាញ់បោកបរទេសដែលប្រើសារធាតុគីមីបំផ្លាញប្រមាយគង្គាប្រមាយធរណីនិងសុខភាពខ្លួនឯងទៀតហើយកូនចៅបដិញ្ញាដាំដាំជីវិតនិងមិនប្រើនៅសារធាតុគីមីគ្រប់ប្រភេទណោះបាទដើម្បីសងគុណទៅដល់ព្រះអង្គវិញទីនេះគឺស្ថានីយ៍វិទ្យុ ABC កម្ពុជា 107.5 ដែលមានវត្តមានរបស់សិលហើយនឹងខាងគីគីឡូបាទឲ្យជួយគីគីឡូទៀតនេះនេះបើភ្លៀងមកមេមកខ្សោយមែនខ្ញុំមិនដឹងថាអ្នកណាអ្នកខ្សោយឯប្រកបខ្ញុំមិនជួយភ្លៀងមកមេមកខ្សោយខ្សោយចាសសលាំងសោយរាល់ថ្ងៃថ្ងៃហ្នឹងបាទដេកគ្មានដឹងនេះផងគ្មានដឹងទឹកជ្រាបផងហើយឆ្ងល់យប់ហ្នឹងយកសពទៅតំបន់ប៉ូលយកពីថាតិចអើយតិចយកសពទៅតំបន់ប៉ូលមែនថាមកហើយលិបលិបឡើយទៅតក់មកកណាត់ជើងដេកនិយាយពីថាគ្មានដឹងទេលោកហើយថាដេកនេះគេថាទៅប្រែមកថាសលាំងមកថ្ងៃនេះហោះមកគេថាមកសលាំងមកសជាងគីគីឡូទៀតញាប់តប់ជ្រុលមែនអីសជ្រុលមែនអីនឹងឯងអរគុណច្រើនណាស់ប្រិមិត្តរបស់យើងតើឥឡូវយើងមានការ live នៅក្នុង page page អាចារ្យ A ណាស់ប្រិមិត្តថ្ងៃនេះបិណ្ឌមែនហើយបិណ្ឌ2ណាស់ប្រិមិត្តរបស់យើងចឹងក៏ផ្លិចទៅវត្តហើយមកវិញជូតប៉ុនផងណាចាបាទបានទៅវត្តផងមកវិញជូតប៉ុនទាំងអស់គ្នាផងប្រិមិត្តអរគុណតើឥឡូវយើងសូមអរគុណដល់ម្ចាស់ប្រធមកម្មវិធីសិនណាចាអរគុណទៅកាន់អ្នកសកលប្រធមរបស់យើងចាសម្រាប់កញ្ចប់ពិសេសថ្មីរបស់យើងចាគឺអរគុណទៅកាន់ Storm ចាដែលជាប្រភេទឆ្នាំលាបផ្ទះល្អសម្រាប់គម្រោងសាងសង់អាគារនិងសំណង់ផ្សេងៗផងដែរចា Storm គឺជាបច្ចេកវិទ្យាថ្មីពីជប៉ុនចាដែលមានបទពិសោធន៍ជាង30ឆ្នាំនៅប្រទេសថៃពេលនេះបានមកដល់ប្រទេសកម្ពុជាហើយជួយសន្សំសំចៃទាំងពេលវេលានិងការចំណាយ Storm ជាជំនឿដ៏ល្អឆ្លាតវៃសម្រាប់គ្រួសាររបស់លោកអ្នកទៅអ្នកទៅទៅលេខទូរស័ព្ទរបស់ Storm 0928686693ចា៎នឹងអរគុណទៅកាន់កងហ្វូឡុងនិមិត្តសញ្ញាគ្រឿងប្រខាត់ទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាស្មែលើនៅគាត់ចង់បានប្រភេទឆ្នាំងសាកកាស Power Bank អីក៏ប្រភេទហ្នឹងគឺ complete នឹងឃើញទៅដល់កងហ្វូឡុងចា៎តាក់តងទៅ0167770575និងដីឡូមហាព្រំ5អ្នកដែលគាត់ចាប់អារម្មណ៍ចង់បងរំលោះដីឡូអីក៏ប្រភេទហ្នឹងគឺ complete នឹងឃើញទៅដល់ដីឡូមហាព្រំ5ចា៎ដែលមានទីតាំងនៅចំកន្លែងដែលកំពុងអភិវឌ្ឍតែម្ដងចាស់សម្រាប់នៅតែគាត់ចាប់អារម្មណ៍មួយនឹងសេវាបងមលូសឬក៏ទិញដាច់អីហ្នឹងតាក់តងទៅដីឡូមហាព្រំ5ដែលមានទីតាំងនៅបដៅផ្លូវ51ហើយស្វាក់លេខទូរស័ព្ទតាក់តង0709906999និងអរគុណទៅកាន់មិត្តទៅដល់កូនហ្វ្រង់ BB ជាជំរឿនល្អបំផុតសម្រាប់កូនរបស់លោកអ្នកតាក់តងទៅហ្វ្រង់ BB 0128009721និងអរគុណមកកាន់អ្នកសកលឧបត្ថម្ភនៅក្នុងកម្មវិធីអរគុណទៅកាន់ធនាគារ BIDC Bank ដែលលោកអ្នកគ្រាន់តែដាក់ប្រាក់បញ្ញាមានការកំណត់នៅធនាគារ BIDC Bank ឥឡូវនេះទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ 6.25% ផងដែរហើយទទួលបានការសន្សំពិន្ទុទទួលបានកាដូអនុស្សាវរីយ៍ដ៏ច្រើនពីធនាគារ BIDC Bank បញ្ញាប់រួនឡើងការបច្ឆេទនឹងការកំណត់ចាត់ធនាគារ BIDC Bank វិនិយោគនិងអភិវឌ្ឍកម្មវិធី PLC ចា៎នឹងអរគុណបន្តទៀតចា៎បាទនឹងអរគុណទៅដល់ខេមន្ទីរពេទ្យចរិយភ្នំពេញនៅមន្ទីរពេទ្យចរិយភ្នំពេញគឺគេបានសហការជាមួយនឹងមន្ទីរពេទ្យចរិយនៅខណ្ឌទីក្រុងហូជីមិញដែលបានពិគ្រោះនឹងពិភាក្សាពិនិត្យលើជំងឺជាច្រើនប្រភេទណាប្រិមិត្តរបស់យើងគឺដូចជាជំងឺទូទៅបាទមានផ្នែកប្រព័ន្ធរំលាយអាហារបាទផ្នែកប្រព័ន្ធប្រសាទថ្លើមក្រពះពោះវៀនមហារីកបាទហើយនឹងផ្នែកសង្គ្រោះបន្ទាន់មានផ្នែកវះកាត់ផ្នែកអមវិជ្ជសាស្ត្រនិងអេកូគ្រប់ប្រភេទផងដែរទីតាំងគឺនៅខាងភូមិតាងៅនៅផ្លូវជាតិលេខ1ណាភូមិតាងៅសង្កាត់នៃរោដខណ្ឌស្បាអំពើរាជធានីភ្នំពេញលេខទូរស័ព្ទគឺ0718567777បាទចា៎នឹងអរគុណបន្តទៀតទៅកាន់ហូតជាដែលជាក្រុមហ៊ុនគ្រប់គ្រងគ្រឿងសំណង់ធំជាងគេនៅក្នុងប្រទេសកម្ពុជាសម្រាប់អ្នកដែលគាត់ចង់បានគ្រឿងសំណង់ចាដូចជាក្បឿងការ៉ូអីគ្រប់ប្រភេទហ្នឹងគឺ complete នឹងឃើញទៅដល់ហូតជាចាតែអ្នកទៅនឹងទៅលេខទូរស័ព្ទ0777 310កត់ចា៎បាទអស់នៅអូមួយទៀតបាទមួយទៀតគឺអរគុណទៅដល់ខាងកាតកោសមិត្តហ្វូន5000រៀលថ្មីបាទបញ្ចូលលុយតាម QR code ដែលជាបច្ចេកវិទ្យាថ្មីនិងដំបូងគេនៅក្នុងការបញ្ចូលលុយដែលមានភាពងាយស្រួលនិងឆាប់រហ័សបាទកាន់តែអស្ចារ្យអតិជនរបស់មិត្តហ្វូនទាំងអស់គ្រាន់តែបញ្ចូលលុយជាមួយនឹងកាតកោស5000រៀលថ្មីនៅថ្ងៃនេះនឹងមានឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រួមមានទូរស័ព្ទ iPhone XF 3រង្វាន់លុយសុទ្ធរហូតដល់$1,000 21រង្វាន់និងទិន្នន័យអ៊ីនធឺណិតព្រមទាំងលុយហៅក្នុងប្រព័ន្ធរាប់លានរង្វាន់ថែមទៀតការចាប់រង្វាន់នឹងធ្វើឡើងនៅតាមរយៈការផ្សាយផ្ទាល់លើទំព័រ Facebook page របស់ Medphone សម្រាប់ព័ត៌មានថែមតទៅកាន់1777 Medphone កាន់តែជិតស្និទ្ធចា៎នឹងអរគុណទៅកាន់ Modula សម្រាប់អ្នកគាត់ចង់បានឆ្នាំនៅថ្មីនេះមានគុណភាពខ្ពស់ចា៎ complete នេះឃើញទៅដល់ Modula ចា៎តតទៅ0128166671ចា៎បាទអស់ណាបាទអរគុណច្រើនណាស់ប្រិមិត្តរបស់យើងតែឥឡូវយើងមានការ live នៅក្នុង page អាចារ្យ A ណាសម្រាប់ម៉ោងនេះគឺមានវត្តមានរបស់ដុល្លារមានគីគីឡូមានកញ្ញាពៅកោះកបីបាទស្រីពេបានប្រមាណវត្តប្រមាណអីហើយហ្នឹងអត់តបានមកវត្តផងអូអត់បានមកវត្តទេណាចាតបានមកវត្តហើយក៏គ្មានបំណងទៅដែរអូយនរក់ណាស់តែនិយាយលេងតាហើយមានបងស្រីពេជ្រហើយនឹងខាងបងកញ្ញូកញ្ញូអូកញ្ញូណាដូចធ្លាប់ដូចឈ្មោះ
ចាហ្នឹងឯងពងលឺហ្នឹងអអពងលឺចាពងលឺហ្នឹងអត់ទេសាឡាអត់ទេអត់ទេសាឡាតាមើលថ្មីអីចឹងគាត់ចាប់ដើមញ៉ៃញ៉ៃញ៉ៃស្អីស្អីក៏មិនសូវចាំទេហ្នឹងឯងក៏មិនដែរស្គាល់មិនដែរអីចឹងណាដល់ប្រុសប្រុសធ្វើដូចគ្រប់លឺឈ្មោះណាហ្នឹងឯងធម្មតាទេសាឡាគ្រប់អឺខ្លាន់ដូចផាយផាយទេអឺបាទមិនស្បើចាចាអត់ទេខ្ញុំមិនដែរស្គាល់ខ្លាត់ហ្នឹងឯងបាទអូមិនដែរស្គាល់ខ្លាត់ហ្នឹងឯងណាបាទអាប៉ើ single គាត់លើសពីដឹងហ្នឹងឯងចាហ្នឹងឯងលោកគាត់ចង់សេរីសដងអីចឹងចាគាត់បែចង់ខ្ញុំចង់គាត់អឺហ្នឹងឯងលោកចង់តាក់តើអាប៉ើដើម្បីទៅសាងសង់អីចឹងទៅបាទអូអាប៉ើអ៊ីនអឺមុខក្រហមទៀតអូឃើញមុខក្រហមទៀតទេបាទហ្នឹងឯងអរគុណច្រើនណាស់ប្រិមិត្តរបស់យើងតោះឥឡូវថ្ងៃនេះថ្ងៃអាទិត្យណោះថ្ងៃនេះបិណ្ឌ2ហើយបងប្អូនរបស់យើងណាហើយយើងឃើញថាភ្លៀងឥឡូវយើងសុំនិយាយតើទៅត្រឹងរឹកភ្លៀងមកបន្តិចទេណាបាទបាទខាងរដ្ឋកោទឹកហ៎បាទហ្នឹងហើយខាងក្រសួងធនធានទឹកនៅតនិយមហេតែសេចក្តីជួយរំលឹកពីខារដ្ឋកោទឹកវិញទឹកនេះលើទឹកទឹកលេចូលទៅដល់ខារដ្ឋកោទឹកវិញណាបាទគឺពីខាងក្រសួងធនធានទឹកនៅតនិយមគឺយើងភ្លៀងហ្នឹងគឺបន្តរហូតដល់ថ្ងៃទី8អស់ថ្ងៃទី19សំទោសព្រមិត្តថ្ងៃទី19ខែហ្នឹងបាទរហូតដល់ថ្ងៃទី19បាទថ្ងៃយើងឃើញថាភ្លៀងនេះគឺច្រើនកន្លែងមែនតើណាព្រមិត្តបើយើងចាំបន្តិចទៀតចាំសន្លាលើកឡើងពីបញ្ហាចំនួនភ្លៀងធ្លាក់នៅខាងប្រទេសថៃជាពិសេសសម្បាញ់នេះគឺនៅខាងខេត្តឧបលត្រូវទេខេត្តឧបលសម្បាញ់នេះគឺលិចខ្លាំងមែនតើហ្មងព្រមិត្តបើយើងតែអត់ទាន់និយាយទេឥឡូវយើងសុំហ្នឹងហើយហ្នឹងហើយមានទាំងអស់សុំនិយាយនៅខាងក្រុងវសែនុយកមាញ់សិនណាព្រមិត្តបើយើងបាទខ្ញុំតែដែរតើព្រោះលិចសាហាវបាទលិចសាហាវមែនតើហ្មងណាព្រមិត្តរបស់យើងនៅខាងអបុនសំមិននៅខាងប្រទេសថៃណាប៉ុន្តែនេះឥឡូវយើងនិយាយនៅខាងក្រុងបសេនុបន្តិចសិនណាព្រមិត្តរបស់យើងពួកក្រុងបសេនុយកមាញ់ហ្នឹងគឺមានការលិចទៀតហើយណាចាលិចជាលើកទី2បាទលិចជាលើកទី2ហើយលិចខ្លាំងមែនតើហ្មងពួកយកមាញ់យកសំមិនហ្នឹងពេញភ្លៀងមកយកតបភ្លឺចាបាទភ្លៀងមកយកតបភ្លឺហ្មងតែយកមាញ់ដូចជាអត់សឹកអីតែដូចជាតំបន់ផ្សេងផ្សេងភ្លៀងបាទហ្នឹងឯងរឿងអលឹមអលឹមណាខ្ញុំនៅខាងម្ដុំណាខ្ញុំទៅនៅជើរៃខ្ញុំនៅខាងជើរៃយើងណាច្បាំងបើណាអត់ភ្លៀងទេណានៅហ្នឹងដូចជាមិនភ្លៀងក៏ប៉ុណ្ណានៅអូឡាំពិកយប់មិញយើងភ្លៀងព្រោះខ្ញុំទៅអូឡាំពិកសិនអូស្នាក់នៅខ្ញុំស្នាក់នៅអូឡាំពិកគេផ្ដាស់កោសប្រចាំភ្លៀងមកចូលទៅចូលទៅហ្នឹងគឺក្រាន់សួរផងក៏បានខោសួរមានតែមានឆាតមួយបងសាឡាតាបងសាឡាមែនបាទមានឆាតមួយសាឡាដែរឃើញហ៎ល្អតែមួយខ្ញុំឯណាហ្នឹងឯងពួកម៉ាក់ខ្ញុំលោកហើយអត់ចាំមិនតែឆាតពេលណាទីខ្ញុំហាយទៅបងឃើញ history អូនឹងឯងតោះមកឲ្យមិនទៀតអរិយក៏ថាភ្លៀងវាមិនលក្ខណៈជាខ្លាំងហ្មងនៅទីក្រុងភ្នំពេញយើងបងបាទហ្នឹងហើយវាលក្ខណៈថាលឹមលឹមដែរប៉ុន្តែយើងតាមបណ្ដាខេត្តក៏យើងមិនបានដឹងច្បាស់ដែរហើយខេត្តភ្លៀងច្រើនណាស់តាដូចជាយកមិញទៅជាប្រសិទ្ធអនុដោយតាមដែលព័ត៌មានហ្នឹងគឺភ្លៀងមកយកតបភ្លឺហ្មងប្រិមិត្តរបស់យើងណានៅសៀមរាបភ្លៀងណាស់នៅសៀមរាបក៏លិចដែរមិនសមមិញហ៎សៀមរាបលិចមិនសមណាលិចខ្លាំងដូចគ្នាតែឥឡូវស្រកនៅអត់ដឹងហ៎នេះឃើញចាំចាំមើលចាំឆែកមើលតិចសិននេះមិនសមមិញសៀមរាបលិចដល់ថ្នាក់លិចខ្លាំងមែនតើព្រិមិត្តហ្នឹងក៏នៅអីក៏ភ្លៀងណាស់ភ្លៀងរហូតគឺអ្នកដែលគាត់ទៅលេងហ្នឹងចង់និយាយថាអង្គមិនគេចាញ់ព័ត៌មានថាយើងចោះថយយាយការភៀវទៅចោះដល់គាត់ទៅលេងទឹកខ្មែរនឹងទាំងជាតិនិងអន្តរជាតិហើយប៉ះចាំមេភ្លៀងជាងទៀតភិកច្រើនដែលគាត់ទៅហ្នឹងគឺគាត់អត់សូវទៅអង្គប្រឡំឡើងឲ្យពួកវាភ្លៀងទី1ទី2ពេលដែលគាត់ទៅហ្នឹងវារៀងបែកបាច់អីចឹងណាចាអញ្ចឹងអត់ថាសៀមរាបហ្នឹងវាភ្លៀងទាំងក្រុងវាភ្លៀងទៅតាមស្រុកទៀតអើយបាទនឹងឲ្យបងប្អូនរបស់យើងជាពិសេសសូមមេត្តាបង្កើននឹងការប្រុងប្រយ័ត្នទាំងអស់គ្នាផងព្រមិត្តណាពួកដោយសារតែចំនួនទឹកភ្លៀងមួយរយៈហ្នឹងគឺព្រមិត្តដឹងស្រាប់ហើយថាគឺបន្តភ្លៀងរហូតតែម្ដងដោយសារតែយើងអាចនិយាយបានថាយើងទទួលរងឥទ្ធិពលព្យុះណាព្យុះនោះដែលឆ្លងកាត់ដែលបន្តការវាយលុកហ្នឹងគឺមានដូចជាប្រទេសវៀតណាមមានដូចជាខាងប្រទេសថៃហើយមានដូចជាខាងប្រទេសឡាវណាដែលអញ្ចឹងហើយទើបធ្វើឲ្យចំនួនទឹកភ្លៀងនោះគឺមានការកើនឡើងខ្លាំងមែនទែននិយាយទៅឆ្នាំនេះគឺខ្លាចមែនទែនណាព្រមិត្តយើងសូម្បីតែកាលនេះដូចជាបាក់ច្រាំងបាក់អីច្រើនខ្លាំងមែនទែនហ្មងតោះលើប្រិមិត្តចូលរួមបន្តិចណាខាងខេតគាត់បដកតោះមកឥឡូវយើងសូមជួបតែម្ដងឥឡូវជាសុលពូនៅខេតណាដែរលពូអឺស្ងួតចាស់ទៅជារាំងស្ងួតចាស់វិញលពូណាបាននៅស្រុកអីគេលពូស្រុកឯងស្រុកលេខ4មានឃើញតាមធ្វើតែណាមិនមកអត់មានភ្លៀងហ្មងមានអលឹមប៉ែប៉ែហ្នឹងមានដូចគេមានប្រយោជន៍អឺអលឹមប៉ែប៉ែលពូណាឯងជួយអលឹមប៉ែប៉ែកសិកម្មថ្ងៃណាធ្វើបន្លែប្រព័ន្ធរៀនសាស្ត្រឲ្យគ្រប់ចាបានថ្ងៃណាធ្វើគេគឺហើយមានវិធានលេខកាយណា9ចំណុចអីណាទៀតណាឡើយហ្នឹងណាអឺអឺតាមកាច់ខាតព្រៃឈើអូខាងតាមបានអរគុណណាស
បាទបាទអរគុណច្រើនលោកពូអរគុណដើម្បីសម្រាប់ការចូលរួមណាកាប៉ិតនិយាយទៅកតាឆ្នាំហ្នឹងបើសិនជាបើតាមធម្មជាតិហ្មងកាប៉ិតយើងត្រូវអត់មានភ្លៀងទេមួយឆ្នាំហ្នឹងបើនិយាយឲ្យចាំទៅគឺរដូវប្រាំងត្រូវអស់បន្លាយពេលយូរមិនថាដោយសារតែយើងទទួលបាននេះគឺសិតតែប៉ាតពុតព្យុះចំហាយសាលមកពីប្រទេសគេទេប្រិមិត្តរបស់យើងទើបបណ្ដាលឲ្យមានការជន់លិចហើយភ្លៀងនៅតាមតំបន់មួយចំនួនផ្សេងៗបើសិននោះនេះប្រិមិត្តក៏ខមមិនថាអត់តរៀងទេឥឡូវនោះក៏នៅថាអត់តរៀងដែរណាប្រិមិត្តរបស់យើងចាំគឺអូយបារម្ភខ្លាំងមែនតើហ្មងប្រិមិត្តរបស់យើងព្រោះចំនួនទឹកភ្លៀងជុំមិញហ្នឹងគឺលិចដោយការលើកទី1អញ្ចឹងណាលិចដោយការលើកទី1លិចខ្លាំងដូចគ្នាហ្មងជាពិសេសដូចជាម្ដុំខាងដូចសង្កាត់ក្រោមដូចអីយោអូយគឺលិចខ្លាំងមែនតើណាចឹងសូមឲ្យបងប្អូនរបស់យើងហ្នឹងគឺបង្កើននៅការប្រុងប្រយ័ត្នឲ្យមែនតើតទៅទៅនឹងបញ្ហាចរន្តទឹកភ្លៀងនេះណាបាទសួរបតនហ្មងក៏ចង់សួរថាផ្លូវជលិច4ណាពីពេញទៅបសេនុមានផ្លូវណាលិចឬមួយក៏អត់ទេចាំពួកឯងគាត់ឃើញភ្លៀងហើយអីចឹងយកកាមេរ៉ាយកមាត់បាទហ្នឹងហើយពីសេនុណោះមានផ្លូវណាដែលលិចអត់ទេជួយប្រាប់ផងអរគុណតោះមកឥឡូវយើងសុំនេះសិពៅថាលើកពីប្រទេសថៃតិចហ៎បាទហ្នឹងហើយប្រទេសថៃនៅខាងអូបុនដែលសំនិយាយមិញហ្នឹងពួកឯងគឺដូចជាគេនិយាយមិញខាង OKC មិនទេខាងក្រុមរបៀបក្រុមជំនួយគេណាចាគណៈពេលដែលក្រុមជំនួយរបស់គេទៅជួយហ្នឹងគឺមេឃភ្លៀងនិយាយទៅភ្លៀងមកកាន់តែខ្លាំងមកហើយនេះមើលសិតម៉ែសិតតាហាយឡាអូយឡើងសិតតាហាយមករូបភាពដែលគេថតពីលើយន្តហោះមកបាទបាទហើយដូចជាមានខេតផ្សេងទៀតដែលលិចទឹកដូចគ្នាហ្នឹងគឺដល់ថ្នាក់មានយន្តហោះទៅទទួលយកមកហើយផ្លូវជាតិរបស់គេគឺលិចឡើងពីពីផ្លូវហ្មងហ្នឹងហើយចានិយាយទៅបាទនិយាយឲ្យចំទៅចង់និយាយថាចេះប្រទេសថៃខេតដែលធ្លាប់លិចហ្នឹងប្រិមត្តរបស់យើងដូចជាដែលតាមព័ត៌មានហ្នឹងចង់និយាយថាជាង40ឆ្នាំជាងហើយចាជាង40ឆ្នាំ50ឆ្នាំជាងហើយគឺលិចថាអត់ដែរលិចខ្លាំងចឹងទេចាវាអត់ដែរលិចខ្លាំងដូចឆ្នាំហ្នឹងណាវាខាន់តែលិចធម្មតាធម្មតាតែរូបភាពនេះប្រិមិត្តរបស់យើងគូថាលិចខ្លាំងមែនតើចាលិចខ្លាំងមែនតើសម្ញនៅថៃនៅខាងខេត្តអូបុនធានីចាហ្នឹងហើយដែលលិចអូនិយាយសាហាវណាលិចសាហាវនិយាយទៅថៃដូចជាលិចហ្នឹងគឺចូលជាងនិយាយទៅជុកដូចចូល30-50ខែអត់ទេ50ខែជាងដូចលោកគ្រូប្រាប់ថ្ងៃមុនថាប្រទេសថៃមាន70ម៉ានខែរហ្នឹងហើយប្រទេសថៃ70ម៉ានខែនេះ72ខែណា72ខែគ្រាន់តែលិចហ្នឹងខ្ទង់57ខែទេអញ្ចឹងនៅសល់តែប្រមាណខែទៀតទេដែលអត់លិចអីអញ្ចឹងណាហើយខ្ញុំតាមដាន IG របស់ខាងអ៊ំស្រីម្នាក់ដែលគាត់នេះហ៎តារាសម្ដែងដែរតែក្មេងអាយុ50ឆ្នាំជាងណាហ្នឹងហើយគាត់ដូចជាមានការរៀបចំរបៀបថាវិការដែលគាត់រកបានហើយនៅខាងសមាគមរបស់គាត់ហ្នឹងគឺរៀបចំមានចំណីមានអីផ្សេងផ្សេងហើយជិះទូកជិះទូកយកទៅចែកប្រជាពលរដ្ឋដែលគាត់នៅតំបន់ដែលខ្វះខាតប៉ុន្តែឡើងមកអត់កើតណានិយាយទៅគេមានអញ្ចឹងហើយមានតារាផ្សេងផ្សេងទៀតហ្នឹងរបៀបគេផុសខេតហ្មងហ្នឹងហើយនៅក្នុង IG ហ្នឹងហើយគេរបៀបអ្នកនៅក្រុងថៃអើយើងរបៀបដូចប្រេឬមួយក៏អីអញ្ចឹងណាក៏និយាយថាហេតុអីក៏ខេតហ្នឹងទៅជាអញ្ចឹងប្រជាពលរដ្ឋរបៀបម៉េចរបៀបម៉េចរបៀបគេចូលរួមរំលែកទុកអីអញ្ចឹងណាចាំប្រទេសថៃហ្នឹងហើយហ្នឹងហើយនេះព្រោះរូបភាពដែលមកសំមិញហ្នឹងគឺប្រិមិត្តរបស់យើងគឺពូចង់និយាយថាឥឡូវព័ត៌មាននៅថៃដែលកំពុងតែក្តៅកកុកខ្លាំងហ្នឹងគឺបាននិយាយចាំគឺតាក់ទងទៅនឹងរឿងទឹកចំនួននេះប្រិមិត្តរបស់យើងបាទពូវាលិចសាហាវខ្លាំងពេកតែម្ដងណាដែលគេចង់និយាយថាវាជាគេហៅថាបញ្ហាចំពោះមុខដែលកំពុងតែប្រឈមហើយនឹងត្រូវដោះស្រាយពូសេដ្ឋកិច្ចថៃនិយាយទៅមួយរយៈនេះគឺខាតហើយធ្លាក់ខ្លាំងមែនតើតែម្ដងដោយសារចំនួនទឹកភ្លៀងដល់ស្រុកខ្មែរយើងដែរអង្គវត្តអីយោព្រោះធម្មតាគេទៅថៃហើយចូលមកយើងបាទនឹងហើយលិចខ្លាំងមែនតើណាប្រិមិត្តរបស់យើងនោះដាក់វីដេអូមួយចម្រើនដាក់វីដេអូមួយបន្តិចសិនណាដែលលិចហ្នឹងតាមមួយថ្ងៃណាខែ4មិនសមមិញហ្នឹងដែលចំនួនភ្លៀងហ្នឹងគឺភ្លៀងតាមមួយយប់ដែលយើងភ្លៀងដូចគ្នាហ្នឹងដែរសាប់តែប្រលឹមហ្នឹងគឺទឹកមកខ្លាំងតាមមួយថ្ងៃហ្នឹងតាទឹកធ្លាក់មកពីណាមកពីណីមកទៀតបាទនឹងហើយផ្ញើទៅ Facebook ក៏អូនឹងហើយទៅផ្សាយទៅ Facebook ចូលទៅ LINE នឹងហើយអញ្ចឹងគឺសូមឲ្យបងប្អូនរបស់យើងគឺប្រុងប្រយ័ត្នទាំងអស់គ្នាណាព្រោះលិចនេះមិនមែនតែស្រុកយើងទេបើនិយាយទៅសូម្បីតែស្រុកគេហ្នឹងក៏លិចដូចគ្នាដែរឆ្នាំនេះតែលិចសាហាវជាងយើងលិចសាហាវប៉ុន្តែចង់និយាយថាអញ្ចឹងភ្ជួរនោះដូចជាឆ្លងកាត់មកវាមានកាត់ឡាវកាត់កាត់អីគេអ្នកគ្នាខាងនោះវៀតណាមកាត់វៀតណាមកាត់ឡាវកាត់អីដែរប៉ុន្តែចង់និយាយថាព័ត៌មានដែលល្បីតាក់ទងទៅនឹងទឹកចំនួនវាឃើញនៅក្នុងបណ្ដាញសង្គម Facebook ដូចជាមានតែថៃហើយនិងខ្មែរចុះវៀតណាមឯងស្ងាត់ឈឹងចឹងមកវាគេអត់បញ្ចេញផងមកតែសួរអាណតិចមើលបាទហ្នឹងហើយវៀតណាមក៏លិចដូចតែគ្នាដែរតោះមកសុំពីខែលោកចម្រើនបាទព័ត៌មានមួយដែលខាងព័ត៌មាន CNN ដែលគេចោះណាព័ត៌មានហ្នឹងក៏ក៏វាអាចអត់មកពីករណីអញ្ចឹងអីអញ្ចឹងណាសាលាប្រូដូសាតែសារព័ត៌មានហ្នឹងគេបានចោះថានៅរដ្ឋអាឡាស្កាដែលមានការបាក់
រលាយភ្នំតកដោយសារតែអាកម្ដៅរបស់ព្រះអាទិត្យក៏ដូចជាម៉ាយ៉ានឹងគឺមានភ្លៀងផងមានកម្ដៅផងអីចឹងណាធ្វើតកនឹងអាលាយហើយមួយវិញទៀតបាក់អាភ្នំតកនឹងគឺបាក់មកទាំងផ្ទះនឹងផ្ទះមកមានវីដេអូប្រិមិត្តអាចចាំចាំមើលបានណាព្រោះហ្នឹងហើយព្រោះដោយសារតែហើយមួយវិញទៀតនឹងគឺគេថាសัตว์ដែលកម្រនៅម្ដុំជួរភ្នំតកនឹងគឺនៅបាត់នឹងផុតពូជហ្មងដោយសារតែការរលាយរបស់តកនឹងហើយទឹកសមុទ្រឬក៏អ្នកដែលគាត់នៅម្ដុំសមុទ្រ Pacific នឹងមានបញ្ហាដូចជាការលិចឬក៏អីអញ្ចឹងទៅព្រោះមានការចម្លៀសបន្តបន្តទៅដោយសារតែការឡើងទឹកសមុទ្រណាសាឡាហ្នឹងហើយនិយាយទៅបានមើលវីដេអូនឹងដែរសាឡាបើសັດវិញណារបៀបឃើញតែឆ្អឹងលៀនជាងក្រៅហ្មងអើយប្រៃភ័យបើឆេះវិញគឺឆេះសាហាវឆេះដោយការឆេះ Amazon អញ្ចឹងហ្នឹងហើយឆេះសាហាវដូចគ្នាហើយតែតកក៏លាយមកនិយាយទៅមានវីដេអូគេថតមកហូដូចស្អីអញ្ចឹងហ្នឹងតែកតនៅខាង Alaska ហ្នឹងហើយអឺរូបភាពដែរចង់និយាយថាដែរបង្ហាញទឹមថ្មីថ្មីនឹងត្រូវហ៎ចាជុតដែលថារត់មួយដូចជាភ្ជួរបាក់ចោះមកខ្ទេចទាំងអស់ហ្នឹងមែនរត់ហ្នឹងមែនអាហ្នឹងរត់ផ្សេងមួយទៀតមែនអត់ប៉ាប៉ាអាមេរិកតាភ្លើងសិតឆេះស្រីអញ្ចឹងបាទអានោះសិតតែសួតរបស់ផែនដីហ្នឹងណាហ្នឹងហើយចាអរគុណច្រើនហើយតកក៏ចាប់ផ្ដើមមកលាយហើយដល់ចឹងទៅគឺកម្ពុជាហៅថា Nivo ទឹកសមុទ្រក៏ចាប់ផ្ដើមកើនឡើងចឹងប្រទេសផ្សេងៗហ្នឹងប្រិមិត្តរបស់យើងក៏នឹងអាចចាប់ផ្ដើមជន់លិចពួកនៅថៃយុមិញក៏លិចខ្លាំងដែរក្រុងបាងកកអូយុមិញក្រុងបាងកកក៏លិចខ្លាំងដូចគ្នាណាប្រិមិត្តរបស់យើងភ្លៀងមេឃនិយាយទៅថៃនិយាយទៅលិចគ្រប់កន្លែងត្មងបាទអូយសាហាវហ៎បាទហើយមិនស្ងាត់ទាំងអស់គ្នាចា៎នឹងអានេះគឺរូបភាពខ្ញុំនិយាយថាកាត់ឡើងដំបូងគឺដោយសារតែកត្តាមនុស្សយើងកត្តាមនុស្សយើងនឹងឯងណោះដែលយើងបំផ្លាញធម្មជាតិដែលយើងនិយាយទៅគឺគ្រប់យ៉ាងគឺកាត់ចេញមកពីមនុស្សគ្រប់យ៉ាងគឺកាត់ចេញមកពីមនុស្សដល់តែអញ្ចឹងទៅគឺអាបញ្ហាផ្សេងផ្សេងហ្នឹងគឺធម្មជាតិគឺចាប់ផ្ដើមសងមកលើយើងវិញពួកបើយើងនិយាយឲ្យចាំទៅគឺយើងបំផ្លាញធម្មជាតិមករាប់លានឆ្នាំហើយហ្នឹងបាទអញ្ចឹងគឺល្មមដែលដល់ពេលដែលគេត្រូវបំផ្លាញយើងវិញហើយពួកយើងគិតដំបូងយើងគិតថាអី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 តែឥឡូវចាប់ផ្ដើមជះបញ្ហាណាប្រិមិត្តឃើញអត់ទេដល់តែមានបញ្ហាចំពោះមុខអញ្ចឹងប្របាក់គ្រប់គ្នាទូទាំងពិភពលោកតែគេវាប៉ះដល់យើងដែរហ្នឹងចា៎ហ្នឹងហើយវាប៉ះដល់យើងដូចគ្នាដែរក៏ថាពាក់ព័ន្ធជាមួយនឹងការទឹកសមុទ្រយើងឡើងខ្ពស់ហ្នឹងបងហ្នឹងអាហ្នឹងធម្មតាដោយសារស្តុបអូហ្សូនរបស់យើងហ្នឹងក៏វាខូចខាតដែរចា៎តែការណាមូលហេតុអីដែលស្តុបអូហ្សូនខូចខាតដោយសារតែយើងបំផ្លាញធម្មជាតិមានការដូចជាឧស្ម័នយើងហ្នឹងក៏វាច្រើនហ្នឹងហើយទៅវាបានខូចខាតនៅពេលដែលខូចខាតទៅកម្ដៅនៅក្នុងពីផែនដីចាប់ផ្ដើមកើនឡើងកម្ដៅកើនឡើងអញ្ចឹងនៅខាងប៉ូលរបស់យើងនោះវាក៏រលីតកកដដែរតែតកកហ្នឹងកាលណារលីវាមានរលីទៅលើមេឃណាវាហូរចូលទៅតាមសមុទ្រយើងដូចគ្នាហ្នឹងហើយដល់ពេលអញ្ចឹងវាអាកាសធាតុវាប្រែប្រួលកត្តានេះគឺមកពីអីមកពីមនុស្សយើងជាអ្នកបង្កដូចគ្នាបានអញ្ចឹងហើយមានតែថាដោយប្រធានបទរបស់យើងអញ្ចឹងណានៅតែយើងគេកាប់យើងដាំដូចគ្នាអញ្ចឹងហ្នឹងហើយយើងនាំគ្នាដាំដើមឈើទៅឲ្យវាបានល្អមកវិញល្អប្រសើរមិនថាមិនថាមកព្រិចភ្នែកជួយបានទេក៏ប៉ុន្តែយើងតក់តក់ពេញបំពង់តែដល់ពេលថ្ងៃណាមួយយើងផ្ទុះធ្វើទាំងអស់គ្នានឹងប្រសើរតែម្ដងបាទយ៉ាងយូរ10ឆ្នាំក្រោយគឺចាប់ដើមឃើញពណ៌ខៀវវិញហ្នឹងហើយយើងចាប់ដើមថតពីលើមកម្ដងទៀតឃើញពណ៌ខៀវវិញហើយអញ្ចឹងហ្នឹងហើយបងហ្នឹងហើយអរគុណណាសម្រាប់ការចូលរួមហ្នឹងហើយព្រោះនេះស្ទើរចូលរួមទាំងអស់គ្នាប្រិមិត្តរបស់យើងតាសិពេចមិនទេចូលរួមតិចទេអូចាចំពោះឆ្លើយតបមួយប្រិមិត្តចាគាត់ហៅផ្លូវជលេខ4វិញគឺអត់មានទឹកលិចទេបងគាត់ណាខូចខ្លាំងតិចទេអត់មានទឹកលិចទេចាអាចធ្វើដំណើរបានបាទបាទនឹងថ្ងៃប្រិមិត្តរបស់យើងនេះរូបភាពថតវីដេអូមិនតិចសម្រាប់តែក្រុមការងាររបស់គេជាពិសេសថ្នាក់ដឹកនាំអីដែលគេបានចុះទៅណានៅខាងប្រទេសថៃខេត្តអូបុនសម្រាប់ឲ្យប្រិមិត្តមើលនេះទៅបាទនឹងថាលិចខ្លាំងមែនទែនចំនួនទឹកលិចដែលថតមកពីលើហ្នឹងណាគាត់តែឃើញគាត់ប្រហោងពោះនេះនិយាយមែនទែននឹងរត់ទៅណាទៅណីទេលោកហើយអញ្ចឹងបានថាបើសិនជាមានបញ្ហាគ្រោះធម្មជាតិអ្នកមានអ្នកក្រអីគឺពិបាកដូចតែគ្នានឹងឯងបាទមិនដឹងជារត់ទៅណាទេទឹកវាមានលេខតែអ្នកក្រណែតែបើថាអ្នកមានគេអាចចម្លេះទៅកន្លែងដែរហិងបាទតិចទៅចាហ្នឹងហើយព្រោះដូចរូបភាពឃើញរូបភាពមួយដែលគេថាយើងចាប់ដើមលុបបឹងហ៎យើងចាប់ដើមលុបបឹងសាងអាគារធំធំដល់ទៅយូរយូរទៅហើយសំប្រព័ន្ធទរាសាស្ត្ររបស់យើងដូចជាប្រព័ន្ធលូដូចពិសេសអនុដូចឆ្នាំហ្នឹងឯងបានចលិចខ្លាំងហ្នឹងទីមួយគឺដោយសារប្រព័ន្ធលូបាទប្រព័ន្ធលូហ្នឹងគឺមានខុសបច្ចេកទេសដោយសារតែកន្លែងខ្លះធ្វើហ្នឹងគឺធ្វើបិទលើលូយកតែមកណាហើយទីបន្តទៀតហ្នឹងគឺតាក់ទៅទៅនឹងរឿងសម្រាមអីក៏ច្រើនដូចគ្នាណាចាយើងចោលសម្រាមចោលហើយយើងចោលសម្រាមចោលអីអីចឹងទៅក៏បង្កទៅជាចំនួនជន់លិចដែលបង្កឲ្យបងប្អូនរបស់យើងនៅខាងហ្នឹងក៏គាត់គេហៅថាមានផលលំបាកច្រើនផងដែរណាអរគុណតោះមកឥឡូវបើថាចាក់ចេញទៅយើងសម្រាមសិនទៅចាហ្នឹងហើយអរគុណពីកម្មវិធីយើងសម្រាប់មកផ្លែសិនហើយចាំយើងជួបគ្នានៅវគ្គក្រោយជាបន្តហើយសម្រាប់លោកអ្នកដែលគាត់
មានអ្នកចូលរួមនៅក្នុងកម្មវិធីលេខទូរស័ព្ទសម្រាប់ចូលរួម010 12 070 23 10 10និង060 23 10 10ផងដែរចា៎ឲ្យសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញផលិតផលសុខភាព ABC យើងមានសាប៊ូដូនតាចា៎ប្រិមស្ដាប់ឲ្យយើង10ដុំតតែ 50,000 ទេអាចទិញជាកាដូសម្រាប់ការបំជុំបិណ្ឌឬក៏ផេងដងឆាផេងដងញ៉ាំនិងផលិតផលសុខភាពរបស់ ABC អាចទៅអ្នកទៅនាំមកធ្វើការកម្មង់ទិញបានគ្រប់មុខផលិតផលតែតតលេខរបស់សាឡា010 499 499 010 499 499ឬក៏តេតមកលេខគីឡូ061 23 24 25 ឬក៏លោកងាយតេតងហត់ទិញបាននៅគ្រប់សាខា23ដុល្លារពីកម្មវិធីសំពេចសម្រាប់ម៉ែម៉ែនៅណាអឺអាកូនអើយម៉ែនៅបន្ទប់ហ៎ហើយម៉ែកំពុងមើលអីហ្នឹងអូយសតតកម្មវិធីម៉ែចូលចិត្ត